បាទសូមអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទវិលត្រឡប់មកជួប admin ផ្សាយថ្មីម្ដងទៀតហើយជាមួយនឹងតម្រុយឆ្នោតយន្តប្រចាំថ្ងៃនៅថ្ងៃនេះផងដែរគឺត្រូវនៅថ្ងៃទី4ខែ8ឆ្នាំ2026បងប្អូននិងបងប្អូនចឹងសុខទុក្ខទាំងណាដែរបងប្អូនទាំងគ្នាអញ្ចឹងពី admin ទៅវិញចង់ដឹងបងប្អូនអ្នកខ្លះដែលបានតម្រុយរបស់ admin នៅផ្សងសំណាងថ្ងៃទី3បានចូលហើយកុំភ្លេចជួយ comment ប្រាប់ admin ម្នាក់មួយផងហ្នឹងហើយបើបានចូលឬក៏បានក្បែរឬក៏ខូចអញ្ចឹងភ្លេចប្រាប់ comment ប្រាប់ admin អ្នកមួយផងណាហ្នឹងហើយព្រោះតម្រុយរបស់ admin វាអាចនិយាយបានថាវាច្បាស់គួរសមដែរវាមានចូលមានអត់គ្នាអញ្ចឹងណាបងប្អូនដែលតាមដាន admin គាត់ដឹងហើយហ្នឹងហើយគាត់តាមដាន admin គាត់ដឹងហើយហ្នឹងហើយ OK អញ្ចឹងពី admin ទៅវិញគឺអត់មានសូមឲ្យបងប្អូនច្រើនទេសូមពឹងបងប្អូនម្នាក់មួយសូមពឹងបងប្អូនទាំងអស់គ្នានឹងជួយចុច subscribe លើ channel ដែលកំពុងតែបោះតម្រុយឆ្នោតយន្តឲ្យ admin ម្នាក់មួយផងហ្នឹងហើយអញ្ចឹងបងប្អូនអាចជួយ subscribe ដាក់សញ្ញាកណ្ដឹងផងណាហ្នឹងហើយដើម្បីឲ្យថ្ងៃក្រោយពេលដែល admin ផុសវីដេអូទៅធ្វើឲ្យការផុសវីដេអូរបស់ admin គឺលោតទៅលើ notification ទូរស័ព្ទបងប្អូនតែម្ដងអញ្ចឹងណាងាយស្រួលងាយស្រួលថ្ងៃក្រោយបងប្អូនមិនចាំចូលទៅរកតម្រុយរបស់ admin ទេបងប្អូនអាច subscribe សញ្ញាកណ្ដឹងតែម្ដងហើយហើយហ្នឹងហើយហើយបច្ចុប្បន្ននេះ admin នៅលើ admin មានក្រុម Telegram ថ្មីបងប្អូនអាចចុច join អ្នកមួយទៅ admin ដាក់ក្នុង comment អញ្ចឹងបងប្អូនអាចចុច join លេងនៅខាងក្រោមក្នុង comment ហ្នឹងបងអាចចុច join ទៅអឺ admin នឹងបោះតម្រុយគ្រប់ម៉ោងតែម្ដងគ្រប់ម៉ោងពីព្រឹកដល់ម៉ោងយប់តែម្ដងសម្រាប់ឆ្នោតយួនណាបងប្អូនមានឆ្នោតខ្មែរដែរក្នុងហ្នឹងអញ្ចឹងបងប្អូនអត់មានតម្រុយលេងអត់មានលេខលេងអាចពិចារណា join ក្រុម admin បានហើយក្នុងហ្នឹង admin នឹង share ដូចជាអឺ series គ្រប់ម៉ោងបងប្អូនអាចបងប្អូនអាចតាមដាននឹងបានណា series គ្រប់ម៉ោងហ្នឹងឯង OK អញ្ចឹងកុំឲ្យខាត់ពេលតបងប្អូនយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងទៅបងប្អូនតម្រុយរបស់យើងថ្ងៃនេះផងដែរគឺត្រូវនៅថ្ងៃទី4ខែ8ឆ្នាំ2026បងប្អូនហ្នឹងហើយអញ្ចឹងបើ admin គឺមានលេខអូមាន2លេខនិងលេខធំដូចសពមួយដងអញ្ចឹងអត់ខុសគ្នាទេហ្នឹងហើយលេខអូលេខធំ3លេខហ្នឹងណាហ្នឹងហើយអញ្ចឹងសម្រាប់លេខមុនដំបូងគេរបស់ admin ហ្នឹងគឺលេខអូដែលមាន2ខ្ទង់ហ្នឹងហើយលេខអូមាន2ខ្ទង់អញ្ចឹងថ្ងៃនេះ admin ដាក់លេខស្រវ៉ិនតាបងប្អូនស្រវ៉ិនតាស្រវ៉ិនតាជាមួយនឹងខ្សែកុដបងប្អូនយើងអាចចងសំណាងបានសម្រាប់ពីរលេខនេះ admin ប្រព្រៀងមកសម្រាប់ល្អលេខនេះគឺលេខល្អហ្នឹងហើយហើយសម្រាប់3លេខ admin ដាក់2លេខស្រ័យ2លេខ admin ដាក់លេខ42 39និង25អញ្ចឹងបងប្អូនអាចពិចារណាសងសំណាងបានយកទៅលេខបានលេខនេះអាចឆ្នៃបន្ថែមបានសិនសក់បងប្អូនក្បែរក្បែរហ្នឹងអញ្ចឹងណាហ្នឹងហើយសម្រាប់លេខចុងក្រោយរបស់ admin គឺលេខ141និង598បងប្អូនហ្នឹង141 598អញ្ចឹងសម្រាប់លេខនេះបងប្អូនអាចពិចារណាយកទៅផ្សងសំណាងបានទាំងពីរលេខទាំងលេខធំអញ្ចឹងលេខ2ហ្នឹងបងប្អូនអាចយកទៅគុណបន្ថែមបានដើម្បីភាគរយចូលកាន់តែច្រើនអញ្ចឹងណាបើសិនជាបងប្អូនចាក់ត្រង់ត្រង់វាអាចនឹងភាគរយចូលតិចតែថាអញ្ចឹងវាបងប្អូនអត់អត់តិចដូចគ្នាដែរតែបងប្អូនយកទៅគុណបន្ថែមអាចនឹងអស់ច្រើនប៉ុន្តែបើសិនជាបងប្អូនគិតថាលេខនឹងមួយច្បាស់លេខនឹងស្រឡាញ់ហើយ OK បងប្អូនគុណតែកុំឲ្យខុសកុំឲ្យហ្នឹងចេញចេញឧទាហរណ៍141អញ្ចឹងចេញ4 11អញ្ចឹងទៅខាតខុសអញ្ចឹងស្ដាយហើយគុណទៅដើម្បីឲ្យភាគរយយកកាន់តែច្រើនយើងកាន់តែមានសុវត្ថិភាពផ្លូវចិត្តផងហ្នឹងហើយ OK អញ្ចឹងសម្រាប់វីដេអូថ្ងៃនេះផងដែរគឺដល់ទីបញ្ចប់ហើយអញ្ចឹងខ្ញុំជួបគ្នានៅថ្ងៃស្អែកបន្តទៀតជួបគ្នានៅថ្ងៃស្អែកបន្តទៀតណាបងប្អូនហ្នឹងហើយ OK អញ្ចឹងជូនបងប្អូនអរគ្នាហេងហេងអរគ្នាចាក់ជាប់គ្រប់គ្រប់គ្នាគុណច្រើនជម្រាបលាបងប្អូន bye bye.